សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីតាមពិតអញ្ចឹងសោះផ្ទុះការងឿឆ្ងល់ចំពោះការតុបតែងប្រេងម្សៅលេបក្រែមបបោមាត់មុនពេលបំពុះអ្នករបស់លោកសមរិទ្ធីពេលនេះត្រូវបានបកស្រាយចាថាតើមូលហេតុអ្វីនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាមហាជនពិតជាជ្រាបច្បាស់នៅរឿងលោកសវរិទ្ធីយ៉ាងណាមិញក្រោយពីមានស្រីភាពបានប្រមាណ5ថ្ងៃដោយនាថ្ងៃរសៀលថ្ងៃទី10ខែតុលាឆ្នាំ2020នេះលោកបានបង្ហោះរូបភាពមួយចំនួនក្នុងគណនី Facebook របស់ខ្លួនដែលបានបង្ហាញពីសកម្មភាពលោកកំពុងកោសក់សាងភ្នួរដើម្បីសងគុណឪពុកម្ដាយរបស់លោកជាមួយនឹង Caption ថាក្តីប្រាថ្នាទី1របស់ខ្ញុំសូមបួសសងគុណលោកឪពុកអ្នកម្ដាយក្នុងនោះផងដែរគេសង្កេតឃើញលោកបងបានបង្ហោះរូបជាច្រើនសន្លឹងប៉ុន្តែក្នុងនោះមានរូបមួយសន្លឹងមានការចាប់អារម្មណ៍ខ្លាំងដោយសារតែលោកសវណ្ណរធីកំពុងតែបំពុះនេះមកពោពេញទៅដោយក្រែមម្សៅឃើញបែបនេះហើយមានមហាជនជាច្រើនអានខមមិនជាចងល់អត់អ្វីបានជាបែបនេះក្នុងនោះផងដែរអ្នកខមមិនមួយរូបដែលមានឈ្មោះថាហេងសេងហាបានធ្វើការបកស្រាយច្បាស់លាស់ដើម្បីស្រាយចម្ងល់បងប្អូនដោយនៅក្នុងនោះគាត់ក៏បានសរសេរថាតាមដែលខ្ញុំធ្លាប់បួសប្អូននៅពេលបួសនេះអាចលាបក្រែមលាបម្សៅបាញ់ទឹកអប់ពាក់គ្រឿងមាសខ្សែកខ្សែដៃកងជើងជាដើមបន្ទាប់ពីបួសហើយគឺគេលែងឲ្យប៉ះពាល់របស់អស់ទាំងនេះទៀតហើយហើយឃើញបងប្អូនដែលសើចយំប្រហែលមិនដែលបំពោះបងប្អូនឬមិនដែលចូលរួមប្រារព្ធពិធីបំពោះអ្នកទេមើលទៅយ៉ាងហោចណាស់ក៏តាមស្រុកភូមិមានមួយគ្រួសារដែរដែលបំពោះកូនចៅក៏អាចឲ្យបងប្អូនដឹងខ្លះខ្លាចាការពិតត្រូវបានបកស្រាយបងប្អូនមួយចំនួនដែលឆ្ងល់ហេតុអ្វីពេលបំពោះអ្នកបានជាលោកស្វារធីមានលាបក្រែមលាបម្សៅគ្រឿងអលង្ការបែបនេះនេះត្រូវបានស្រាយចងល់ហើយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា